ក្រមការងារបដិមាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានដឹងថាបន្ទាប់ពីបានឃើញសារបដិមានចប់ខ្សែថានៅក្នុងចំណាមផ្លូវជួបរបងមន្ទីរពេទ្យកុមារជាតិទាំង៣ជ្រុងបានคล้ายជាចំណត់ម៉ូតូរថយន្តរបស់ក្រុមហ៊ុនធានារ៉ាប់រងឯកជននិងคล้ายជាតោបលូដោនៅព្រឹកថ្ងៃទី18ខែមករាឆ្នាំ2022វេលាម៉ោង8:30នាទីក្រមការងារបដិមាននិងប្រតិកម្មរហ័ស នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានផ្ដល់ព័ត៌មានឲ្យកម្លាំងនៃអធិការដ្ឋាននគរបាលខណ្ឌទូកកដើម្បីចុះពិនិត្យជាស្ដែងនិងរៀបចំសន្តិបភាពតាមផ្លូវលេខ110ផ្លូវលេខ257ជុំវិញរបងមន្ទីរពេទ្យកុមារជាតិក្នុងសង្កាត់ទឹកល្អក់ទី1ខណ្ឌទូកកជាលទ្ធផលក្នុងប្រតិបត្តិការនេះកម្លាំងសមត្ថកិច្ចបានឃាត់ម៉ូតូដែលចោតល្មើសបងកកឲ្យមានការកោសស្ទះចរាចរណ៍ និងបាត់បងសន្តិបធ្នប់យកមររសាទុកនៅអធិការដ្ឋាននគរបាលខណ្ឌទូកជាបណ្ដោះអាសន្នដើម្បីធ្វើការអបរំនឹងផពីនៃទៅតាមច្បាប់ចរាចរផ្លូវគោកនិងអបរំម្ចាស់ទីតាំងលូដោលើចិញ្ចើមផ្លូវលេខ257បានចំនួន8ទីតាំងដោយបញ្ឈប់ការលូដោលើត្រង់ផ្លូវដែលនាំឲ្យបាត់បងសន្តិបធ្នប់និងកោស្ទះចរាចរចរ